បាទជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាបាទស្វាគមន៍ជាថ្មីមកកាន Channel YouTube Camp Faizone បាទថ្ងៃនេះ admin ចេញមកធ្វើការអត្ថាធិប្បាយក៏ដូចជាធ្វើការ review បាទការប្រកួតមួយដែលទើបទៅធ្វើឡើងនៅថ្មីថ្មីនេះបាទហើយក៏សូមអបអរជ័យជំនះរបស់កីឡាករកម្ពុជាយើង Elite ភក្តីបាទដែលបានចេញទៅធ្វើការប្រកួតក៏ដូចជាផ្សព្វផ្សាយគុណខ្មែរនៅឯប្រទេសជប៉ុនដែលដឹកនាំដោយបាទខាងស្ថានីយ៍ទូរទស្សន៍ថោនដែលមានលោក MC វថានិងបងប្រុសថមមីគីមផងដែរបាទហើយជោគជ័យនេះគឺភក្តីធ្វើបានយ៉ាងអស្ចារ្យមែនទែនបាទគឺល្អមែនទែនបាទហើយបងប្អូនដែលមិនទាន់បានទស្សនាចង់ដឹងថាការប្រកួតនេះគឺអស្ចារ្យប៉ុណ្ណាភក្តីអាចធ្វើបានល្អប៉ុណ្ណាយើងចូលទៅទស្សនាវីដេអូទាំងអស់គ្នាបាទបាទឥឡូវកុំឲ្យខាតពេលយូរយើងចូលមកទស្សនាការប្រកួតតែម្ដងបងប្អូនបាទឥឡូវទឹកទី1ប៉ុន្តែទឹកទី1នេះគឺរៀងចុងទឹកបន្តិចហើយបាទវីដេអូដែលទទួលបាននេះគឺនៅសល់តែ30វិនាទីចុងក្រោយក្នុងទឹកទី1ទេហើយរូបភាពក៏រៀងតាក់តាក់បន្តិចដែរបងប្អូនមកសូមអធិស្ឋានទុកជាមុនព្រះក្តីដើរចូលបុកណូតឆ្វេងដរិចឆ្វេងហើយក៏បុកណូតឆ្វេងបច្រាស់គ្នាម៉ាត់ស្ដាំដោដៃគ្នាត្រង់នេះចូលចាប់កវែងកាច់អត់ដួលរៀងខ្លួនតែជង្គង់ឆ្វេងបានមកជង្គង់ក៏សៃជង្គង់គ្នាទៅវិញទៅមកបត់កែងឆ្វេងមួយពីអេលិចភក្តីបាទតែកែងគៀកមិនសូវជាមានប្រសិទ្ធភាពប្រហែលទេបាទ the referee បាទអញ្ញាកដាក៏បំបែកនេះទាំងពីរឥឡូវនេះបងប្រុសថមមីគីមកំពុងតែឡើងទៅឲ្យទឹកផ្ទាល់ទៅលើអេលិចភក្តីតែម្ដងបាទអីភក្តីគុណខ្មែរបាទអធិស្ឋានច្រឡំហៅឈ្មោះចាស់របស់គាត់ឥឡូវយើងចូលមកទស្សនាការប្រកួតក្នុងទឹកទី2ដរិចឆ្វេងដរិចឆ្វេងម៉ាត់ឆ្វេងក្នុងទឹកភក្តីម៉ាត់ស្ដាំភក្តីខាងលើតាត់ស្ដាំខាងក្រោមសងស្ដាំមកវិញភក្តីដើរចូលកាប់ជន្ទល់ក្រោមញាក់មួយ2ញាក់មួយ2ភក្តីដេញតាមភក្តីដេញតាមបត់កែងស្ដាំមួយចូលជ្រលច្រែងត្រង់នេះគៀកនឹងសង្វៀតចាក់ចង្គំមួយភក្តីចាញ់ព្រៀបកម្ពស់អញ្ញាកណ្ដាភ្នែកតឹងតឹងសសតាត់ស្ដាំមួយរបស់ភក្តីតាត់ស្ដាំម៉ាត់ស្ដាំសងពីភក្តីទល់ដៃគ្នាបាទកីឡាជប៉ុននេះគឺកីឡារៀងថយបន្តិចតាត់ស្ដាំមួយរបស់ភក្តីកែងឆ្វេងប៉ែពីកីឡាករជប៉ុនរិចឆ្វេងមួយទៀតបាទស៊ីបាសាស៊ីបាតាម៉ាត់ស្ដាំមួយរបស់ភក្តីជង្គង់ស្ដាំពីស៊ីបាតាកែងមួយពីបាតាកែងស្ដាំបាតាភក្តីរោទៅអ្នកដោកែងទៅបត់ស្ដាំមកកែងរបស់ភក្តីតែអត់ដល់យ៉ាងខ្លីជាងគេចាយពេលវេលា1នាទីនៅក្នុងទឹកទី2ដាក់ចូលបត់កែងឆ្វេងមួយពីកីឡាករជប៉ុនកែងឆ្វេងបច្រាស់គ្នាដរិចឆ្វេងមកស្ដាំពីបាតាភក្តីដាក់ចូលបោះជង្គង់ស្ដាំមួយពីចង្អាយហើយក៏ចូលចាប់បាទភក្តី21ប្រកួតបងប្អូនមិនទាន់ស្គាល់ពាក្យថាចាញ់ទេហើយ21ប្រកួតចុងក្រោយបាទហើយនេះគឺជាការប្រកួតទី22ទាត់ស្ដាំមួយរបស់ភក្តីម៉ាត់ស្ដាំភក្តីមួយនេះក្រោយមកគឺគាត់ជោគជ័យច្រើននៅសង្វៀនកម្ពុជាយើងហើយក៏បានចេញទៅលេងក្រៅប្រទេសច្រើនដែរបាទភក្តីនេះភាគច្រើនគឺទៅខាងម៉ាឡេស៊ីអីណាណីនោះហើយចេញទៅខាងមីយ៉ាន់ម៉ានោះក៏ភក្តីទទួលបានជោគជ័យដែរបាទការប្រកួតលេតវៃបាទឥឡូវយើងចូលមកក្នុងសាច់រឿងយើងវិញនៅសល់1នាទីទៀតនៅក្នុងទឹកទី2ភក្តីដើរចូលទាត់ឆ្វេងមួយរបស់បាតារិចឆ្វេងរិចឆ្វេងបាតាដកថយរហូតបាទម៉ាត់ស្ដាំភក្តីកែងឆ្វេងភក្តីបត់កែងស្ដាំកែងឆ្វេងរបស់បាតាជង្គង់ស្ដាំបាតាកែងម៉ាត់ស្ដាំរបស់ភក្តីទៅវិញ
លោកអញ្ញាកណាក៏បំបីអ្នកទាំងពីរភក្តីដាចុះបោះឈូងស្ដាំមួយចូលរៀនកងទាត់ឆ្វេងកាត់មួយទាត់ស្ដាំសងវិភក្តីជុំឆ្វេងបាតាម៉ាស់ស្ដាំភក្តីអីយ៉ាបាតាដូចម៉េចម៉េចការប្រកួតនេះឃើញបងប្អូនខមមិនច្រើនថាពីទឹកដំបងដូចចាញ់ព្រៀបជប៉ុនមកអូយមកជើងឆ្វេងនេះចង់ដល់កញ្ចឹងកភក្តីតែភក្តីតាមបត់កែងតែបាតាដួលផុតកែងឆ្វេងបាតាកែងស្ដាំភក្តីម៉ាស់ស្ដាំដូរដៃគ្នាតែផោះគេណែនជាងត្រង់នេះរុញចេញតាត់ឆ្វេងមួយកែងបោកមួយទៀតពីបាតាជង្គង់ឆ្វេងពីបាតាលើកជង្គង់កាត់មួយពីភក្តីគុណខ្មែរបាទចប់ទឹកទី2បងប្អូនមកចូលមកដល់ទឹកទី3គឺទឹកដែរទន្ទឹងរងចាំហើយតាត់ឆ្វេងមួយតាត់ឆ្វេងមួយទៀតបាទអីសៃបោះលៀនបានសម្រាប់ពីបាតាតាត់ឆ្វេងតាត់ស្ដាំពីភក្តីសងភក្តីដេញតាមម៉ាត់ស្ដាំម៉ាត់ស្ដាំចូលចាប់ចូលចាប់គ្នាគ្នាសៃជង្គង់គ្នាទៅវិញស្រាលស្រាលបាទការប្រកួតនេះដូចជាការប្រកួតលក្ខណៈគុណខ្មែរដែរបាទមើលទៅដូចអត់មានអីខុសគ្នាទេតាត់ឆ្វេងមួយពីបាតាភក្តីតាមតាត់ស្ដាំរាជឆ្វេងម៉ាត់ស្ដាំបាតារាជឆ្វេងតាត់ឆ្វេងពីបាតាឆ្វេងធុងទឹកពីភក្តីម៉ាត់ស្ដាំភក្តីកែងឆ្វេងបាតាជង្គង់ស្ដាំភក្តីចាប់កាច់ក្បត់មួយដួលព្រុសឡើងមកវិញឡើងមកវិញនៅ2នាទីជាងទៀតបាទតាត់ស្ដាំមួយតាត់ឆ្វេងខាងលើពីបាតាភក្តីដេញតាមដេញតាមម៉ាត់ស្ដាំខាងលើចូលគ្នាសកត់កកភក្តីយកដៃគៀសមុខចេញហើយក៏ទះឆ្កុំពីខាងក្រោយចូលគល់ចកេះមួយអញ្ញាកដាបំបែកម៉ាត់ស្ដាំភក្តីឆ្កុំស្ដាំភក្តីឆ្កុំស្ដាំបាតាអ្នកក្តាមបៃតាត់ស្ដាំភក្តីម៉ាត់ស្ដាំបាតាតាត់ឆ្វេងបាតាសងស្ដាំមកមួយវិញពីភក្តីធ្រាក់ឆ្វេងពីបាតាម៉ាត់ឆ្វេងធុងទឹកពីភក្តីភក្តីរោកន្លែងឆ្ងាញ់អត់ទាន់ឃើញទេបងប្អូនមកការប្រកួតនេះគឺប្រភេទទម្ងន់66គីឡូក្រាមទួលដៃគ្នាភក្តីដេញតាមម៉ាត់ស្ដាំបាទហើយការទទួលបានជ័យជំនះរបស់ភក្តីក៏បានផ្សព្វផ្សាយគុណខ្មែរយើងរៀងទៅលំទៅលឿយដែរទៅកាន់ប្រទេសជប៉ុនបាទអូយបោះឈូងឆ្វេងបាតាមួយល្អជង្គង់ស្ដាំរបស់ភក្តីសងទៅវិញហើយក៏ចូលចាប់មួយនាទីចុងក្រោយក្នុងទឹកទី3ដែលជាទឹកដាច់ព្រាត់អញ្ញាកដាបំបីនៅទាំងពីរភក្តីដេញតាមរិចឆ្វេងបាតាម៉ាត់ស្ដាំភក្តីទៅរិចឆ្វេងមកម៉ាត់ស្ដាំភក្តីបាតាដូចរៀងចង់ទុនដូចរៀងចង់ទុនជង្គង់ឆ្វេងបាតាតើមើលអ្នកស្លៀកខោគុនខ្មែរលើកដៃនៅលើសង្វៀនប្រទេសជប៉ុនមើលម៉ាត់ស្ដាំភក្តីអាយយដូរកែងគ្នាខាងជប៉ុននោះបាតានោះលុតជង្គង់ងើបមកយ៉ាងបុកចូលក្បាលរបស់ភក្តី30វិនាទីចុងក្រោយបាតាដើរចូលវិញដើរចូលមកបោះឈូងឆ្វេងបាតាកែងឆ្វេងវិញបាតាភក្តីក៏ម៉ាត់ស្ដាំមួយដែរជង្គង់ស្ដាំមួយវិញបាតា13វិនាទីចុងក្រោយទាត់ឆ្វេងមួយបាតាទាត់ឆ្វេងយោចូលក៏ទាត់ស្ដាំភក្តីខាងលើម៉ាត់ស្ដាំមួយពឹងភ្លឹបម៉ាត់ដៃស្ដាំរបស់ភក្តីបើនៅសល់តែ10វិនាទីក្នុងទឹកទី3អញ្ញាកដាប្រឈប់បាត់អញ្ញាកដាប្រឈប់បាត់អីយ៉ា
បងស្រីនេះហូនេះបានមិនដឹងថាជនជាតិខ្មែរឬជនជាតិអីនេះភាក់ក្តីឈ្នះហើយបងប្អូនឈ្នះឈ្នះហើយបាទអញ្ញាកណ្ដាលប្រឈប់បាទបង MC យថាក៏ដូចជាបងធំមីគីមបាទឡើងទៅលើកភាក់ក្តីដល់លើកសង្វៀនបាទតំណាងឲ្យគុណខ្មែរយើងតំណាងគុណខ្មែរបាទហើយភាក់ក្តីក៏បានមកចូលរួមជាមួយនឹងក្លឹបបដាគុណខ្មែរដូនតាបាទរបស់តារីទូទូថាអត់មកឥឡូវនេះបាទគឺទទួលបានជ័យជំនះហើយបាទយើងមកទស្សនាសកម្មភាពខ្លះខ្លះក្រោយពេលបញ្ចប់ការប្រកួតបាទភាក់ក្តីក៏មកបន្ទោសដាក់មកបន្ទោសអសីស្រ័យមកសុំទោសជង្គង់ឆ្វេងមកកន្លែងនេះគឺទទួលពានអូបាទនៅសល់10វិនាទីចុងក្រោយអូននេះរត់អត់រួចបាទជ័យជំនះដល់តាចាស់ចចង់របស់កម្ពុជាបាទបែកមួកមួយបាទហើយក៏កាន់ពៀនមួយទៀតអែមលយនេះដោអាវចេញមកបែកអាវគុណខ្មែរយើងបែកអាវគុណខ្មែរយើងបែកមួកកម្មវិធីកាន់ផ្លាកកម្មវិធីបាទអូអង្គុយលើបតុងណុកអោមករូមបាទវីដេអូនេះគឺមាននៅប៉ុណ្្នឹងទេពុកម៉ែបងប្អូនទាំងអស់គ្នាបាទអរគុណសម្រាប់ការតាមដានទស្សនាបាទជម្រាបលា